វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងចាស់ទូទស្សនិកជនទីមេត្រីទស្សនិកជនប្រហែលជាស្គាល់ច្បាស់ហើយអំស្រីម្នាក់ដែលគាត់មានអាការៈធ្ងន់ធ្ងរទាក់ទងនឹងផ្នែករោគស្ត្រីហើយបណ្ដាញសង្គមក៏មានការចែករំលែកតតនេះទាក់ទងទៅនឹងការអាណិតអាសូរគាត់ខ្លោចចិត្តតែម្ដងខណៈនេះហើយអំបញ្ជាក់ផងដែរថាអំស្រីគឺជាបុគ្គលិកចាស់របស់ផ្នែកក្រុមហ៊ុន Century ធ្វើការផ្នែកសម្អាតចាហើយគាត់មានជំងឺហ្នឹងគឺជាយូរមកហើយគឺតេតងទៅនឹងជំងឺស្បូនចាលៀនចេញមកខាងក្រៅហើយក៏គ្មាននៅថវិកាក្នុងការព្យាបាលឃើញក្នុងស្ថានភាពបែបនេះគឺយ៉ាងណាក៏ដោយក៏មានការជួយជ្រោមជ្រែងចៅតេតងទៅនឹងការចំណាយទាំងស្រុងហ្នឹងគឺវត្តមានអាដាមហ៊ុនម៉ាណែតក៏ដូចជាលោកជំទាវពេជ្រច័ន្ទមនីគឺមានការជួយថវិកានេះទាំងស្រុងហើយព័ត៌មាននេះគឺតកតងទៅនឹងការបង្ហោះរបស់ page TYDA គឺគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចដេជោបានឲ្យដឹងថាពេលនេះអ៊ំស្រីជាសះស្បើយនិងបានត្រឡប់ទៅផ្ទះវិញដោយក្តីសប្បាយរីករាយចាស់ប្រភពដដែលបានរៀបរាប់ថាអ៊ំស្រីធ្វើការផ្នែកបោះសម្អាតនៅក្រុមហ៊ុន Century ដែលបានសុំជំនួយតាម Facebook ត្រូវបានបញ្ជូនមកព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតដោយក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចដេជោប្រចាំនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតក្រោមការចងអល់បង្ហាញរបស់អាដាមហ៊ុនម៉ាណែតនិងលោកជំទាវពេជ្រច័ន្ទមនីពេលនេះអ៊ំស្រីបានជាសះស្បើយនិងបានត្រឡប់ទៅផ្ទះវិញដោយក្តីសប្បាយរីករាយគួរបញ្ជាក់ផងដែរថារាល់ការចំណាយទាំងអស់គឺជាបន្ទុករបស់អាយដាមលោកជំទាវហើយក្រុមគ្រូពេទ្យយុវជនសម្ដេចដេជោហ៊ុនសែននេះគឺជាការបញ្ជាក់អំពីក្រុមគ្រូពេទ្យតកតងទៅនឹងការព្យាបាលទាំងអស់ហើយយើងក៏សូមអបអរសាទរចំពោះចាវត្តមានអ៊ំស្រីផងដែរដែលគាត់បានជាសះស្បើយទាំងស្រុងហើយបដូរមកនៅជីវិតមួយដែលថ្មីចាស្រស់ស្រាយតែម្ដងបាទសូមថ្លែងអំណរគុណជាជ្រៅជំនួសមុខឲ្យមហាជនប្រិមត្តលោកស្រីដែរក៏ដូចជាក្នុងនាមធៀតអមទៅដល់អាដាមហ៊ុនម៉ាណែតនៅលោកជំទាវដែលមានសន្តានចិត្តសប្បុរសធម៌ជួយទៅដល់លោកអ៊ំបាទហើយបើសិនជាគ្មានជំនួយនេះទេបាទជំងឺរបស់គាត់គឺរោគស្ត្រីធ្ងន់ធ្ងរហើយអាចឈានទៅដល់សេចក្តីស្លាប់បាទប៉ុន្តែដោយសារតែទឹកចិត្តសប្បុរសធម៌និងយកចិត្តទុកដាក់បាទរបស់អាដាមនិងលោកជំទាវគឺបានធ្វើឲ្យជីវិតរបស់គាត់រស់ឡើងវិញហើយឥឡូវនេះគឺថាគ្រូពេទ្យបានធ្វើការព្យាបាលសកាត់បានសម្រេចជោគជ័យហើយគាត់បានជាសះស្បើយត្រឡប់ទៅផ្ទះវិញយ៉ាងក្តីញញឹមរីករាយសប្បាយនៅក្នុងគ្រួសារបាទនេះហើយគឺជាកាយវិការដ៏ល្អប្រពៃដែលយើងត្រូវតែគោរពនិងកោតសរសើរចំពោះទឹកចិត្តមនុស្សរបៀបនេះបាទ